សួស្តីបងប្អូនអ្នកស្រឡាញ់ម៉ូតូទាំងអស់គ្នាហើយល្ងាចនេះជិះមកលេងវត្តអឺលំហែអារម្មណ៍បន្តិចហើយដើម្បីចែករំលែកព័ត៌មានមួយចំនួនហើយនឹងឆ្លើយតបជាមួយនឹងបងប្អូនដែលគាត់chat នៅក្នុង page របស់ខ្ញុំណាថា TikTok របស់ខ្ញុំថាយើងដាក់ស៊ីម៉ាំងយើងគួរទៅដាក់អាស៊ីនទៅអាហ្នឹងគាត់ចង់មានន័យថាអញ្ចឹងណាបានប៉ូលីសមិនចាប់ប៉ុន្តែខ្ញុំមានបទពិសោធន៍មួយជូនបងប្អូនទាំងអស់គ្នាកាលពី10ឆ្នាំមុនកាលហ្នឹងខ្ញុំជិះឌុបឌុបកាលហ្នឹងឌុបដឹងស្រាប់ហើយសំឡេងវាប៉ុន្មានអញ្ចឹងណាហើយដល់ពេលខ្ញុំជិះទៅជិះតាមផ្លូវប៉ះជួបជាមួយនឹងបងប្អូនយើងដែលគាត់ជាមន្ត្រីចរាចរណ៍គាត់អនុវត្តបទចរាចរណ៍ពាក់ព័ន្ធជាមួយនឹងការដាក់ស៊ីម៉ាំងលេងអីចឹងទៅគាត់ខាត់នឹងឈប់ប្រហែលជាគាត់វ័យប្រហែលជា50ឆ្នាំជំនាន់ហ្នឹងបងប៉ូលីសហើយគាត់ខាត់ក៏គាត់ទៅក៏ខ្ញុំមិនទាន់បាននិយាយអីទេគ្រាន់តែខ្ញុំឈប់ម៉ូតូទៅហើយគាត់ប្រាប់ថាអូនឯងដាក់កែស៊ីម៉ាំងហ្នឹងខុសបច្ចេកទេសហើយដល់ពេលហើយក៏មានខ្ញុំមិនទាន់បាននិយាយអីផងមានបងប្រុសម្នាក់ដែលប្រហែលជាអាយុតំណាលខ្ញុំហ្នឹងកាលហ្នឹងគាត់អាយុប្រហែលជា30ខ្ទង់ប្រហែល30 20ក្រៃហ្នឹងគាត់ក៏ដើរមកក្បែរគាត់ថាហេពូគាត់គាត់ទៅអីស៊ីម៉ាំងហ្នឹងស៊ីម៉ាំងស៊ីនដែរអញ្ចឹងក៏គាត់ថាអញ្ចឹងបើស៊ីនឲ្យទៅទៅអញ្ចឹងអញ្ចឹងអាហ្នឹងចំណុចហ្នឹងគឺខ្ញុំចង់និយាយឧទាហរណ៍មួយសម្រាប់ការចាប់ស៊ីម៉ាំងនៅក្នុងស្រុកខ្មែរយើងអញ្ចឹងណាបើសិនជាគាត់វ័យរៀងនៅក្មេងដែរគាត់អាចយល់ថាអូស៊ីម៉ាំងហ្នឹងវាពិតជាស៊ីម៉ាំងស៊ីនមែនអញ្ចឹងណាហើយបើសិនជាគាត់វ័យរៀងចំណាស់តិចគាត់ជាមន្ត្រីអនុវត្តដែរគាត់គិតថាអូស៊ីម៉ាំងហ្នឹងលឺថ្លង់ប៉ុន្តែដល់ពេលអ្នកដែលគាត់ក្មេងមន្ត្រីដែលគាត់គិតថាគាត់ដឹងថាហ្នឹងម៉ូតូហ្នឹងវាតែអញ្ចឹងវាប៉ុណ្ណឹងគាត់ថាមិនអីទេអាហ្នឹងរបស់គេស៊ីនទេអញ្ចឹងអញ្ចឹងអ្វីដែលខ្ញុំចង់និយាយឆ្លើយតបនៅកន្លែងនេះគឺវាស្តង់ដាយើងវារៀងពិបាកតិចដោយសារថាយើងយកអឺតិចហើយនឹងអារម្មណ៍របស់បងបងដែលជាអនុវត្តអ្នកអនុវត្តច្បាប់ចរាចរណ៍យកមកស្ដាប់ហើយសង្ឃឹមថាអ្នកដែលស្ដាប់វីដេអូហ្នឹងក៏មានបងបងមន្ត្រីអនុវត្តច្បាប់ចរាចរណ៍ដែរហើយគាត់ក៏ជាអ្នកស្រឡាញ់ម៉ូតូដែរខ្ញុំគិតថាមានអញ្ចឹងណាហើយគាត់ក៏មិនចង់ចាប់យើងដែរគាត់ក៏ជាអ្នកស្រឡាញ់ម៉ូតូដែរអញ្ចឹងក៏គាត់ធ្វើទៅតាមច្បាប់ធ្វើទៅតាមការបទបញ្ជារបស់ថ្នាក់ដឹកនាំអញ្ចឹងណារបស់អឺអគ្គស្នងការអីអញ្ចឹងទៅគាត់ធ្វើហ្នឹងទៅតាមតួនាទីភារកិច្ចរបស់គាត់ទេហើយអ្វីដែលយើងអាចព្យាយាមបាននៅពេលនេះមានតែព្យាយាមធ្វើឲ្យវាស៊ីម៉ាំងហ្នឹងគាត់លឺតិចទៅសំណុកដល់ពេលគាត់ចាប់ឬមួយក៏គាត់ជួបយើងអីយើងសំណុកដោះស្រាយមួយគាត់សុំគាត់ស្នើសុំអញ្ចឹងណាហើយបើដល់ដំណាក់កាលដែលថាហត់សុំមិនបានទេគាត់មិនអនុគ្រោះទេអាហ្នឹងចាំយើងដោះស្រាយបន្តទៀតទៅយើងត្រូវទិញរបស់ស៊ីនរបស់អីយកមកដាក់ឬមួយក៏មិនចឹងហើយអានេះសម្រាប់ស៊ីម៉ាំងរបស់ខ្ញុំនេះខ្ញុំទិញមកវាមកអញ្ចឹងទៅម្ដងហើយខ្ញុំក៏ព្យាយាមដាក់ឆ្នុក3តង់ដាក់កន្លែងនេះផងដាក់កន្លែងនេះផងដាក់កន្លែងនេះផងអញ្ចឹងណាដើម្បីព្យាយាមកុំឲ្យសំឡេងវាលឺហើយសំឡេងវាក៏មិនលឺហ្មងដែរខ្ញុំស្ដាប់ហើយហើយខ្ញុំសួរមិត្តភ័ក្តិហើយបងប្អូនឬបងបងដែលគាត់ជាមន្ត្រីអាវុធហត្ថរីចរាចរណ៍ដែរមន្ត្រីប៉ូលីសដែរគាត់ថាសំឡេងប៉ុណ្ណឹងវាមិនអីទេវាល្មមសមរម្យទេប៉ុន្តែសមរម្យសម្រាប់ពួកគាត់តែសម្រាប់បងបងអនុវត្តផ្សេងគាត់គិតថាប្រហែលជាអាចលឺខ្លាំងសម្រាប់គាត់អញ្ចឹងណាព្រោះធម្មតាដើម្បីស្ដាប់បានថាតើសំឡេងម៉ូតូហ្នឹងស៊ីម៉ាំងហ្នឹងវាខ្លាំងលើសពីការកំណត់វាខ្លាំងហួសហេតុហើយយើងដល់មានម៉ាស៊ីនយកទៅវាស់ដែរដូចយើងវាស់អាកុលអញ្ចឹងណាយើងគាត់ថាអូអាកុលហ្នឹងវាកម្រិតប៉ុណ្ណេះវាហួសហើយហួសអ្វីដែលយើងអាចជិះបានហើយអឺឬមួយក៏លបឿនលបឿនយើងមានប្រដាប់បាញ់លបឿនថាយើងលបឿន8លបឿន9លបឿន100 120យើងមានឧបករណ៍ស្តង់ដារសម្រាប់វាស់ដល់ពេលស៊ីម៉ាំងយើងអត់មានអាឧបករណ៍សម្រាប់វាស់ decibel សំឡេងយល់ថាកម្រិតប៉ុន្មានដាក់ចម្ងាយប៉ុន្មានពីស៊ីម៉ាំងហើយគេបច្ឆេះទៅគេមូលទៅគឺមានស្តង់ដារតែយើងអត់មានអាហ្នឹងអញ្ចឹងណានេះជាផលលំបាករបស់យើងដែរហើយទី2គឺធម្មតាម៉ូតូដែលយើងទិញមកវាមិនមែនប្រកាសថាមានស៊ីម៉ាំងស៊ីនទាំងអស់ណាដោយសារតែយើងទិញមកទិញម៉ូតូមួយទឹកហ្នឹងមិនមែនម៉ូតូថ្មីណាអញ្ចឹងស៊ីម៉ាំងវា គេលេងមកពីនាយមកអញ្ចឹងឬមួយក៏សម្ាំងគេដូរមកហើយអញ្ចឹងហើយយើងអត់មានរបស់ស៊ីនអញ្ចឹងយើងត្រូវទៀមទាចំណាយថវិកាទៅទិញរបស់ស៊ីនហើយបើទិញអត់បានទៀតយើងគិតមិនយើងមកប្រើហ្នឹងសិនហើយចំណុចទី3គឺធម្មតាអ្នកស្រឡាញ់ម៉ូតូអ្នកលេងម៉ូតូក៏ដឹងហើយថាតែយើងទិញមកវាត្រូវតែមានការតុបតែងអីខ្លះឲ្យវាស្អាតឲ្យវាល្អអញ្ចឹងណាគាត់ថាជៀសវាងកុំឲ្យកែច្នៃហួសហេតុទៅបានហើយអញ្ចឹងណាហើយបើសិនជាចំណុចមួយទៀតទីជាយោបល់របស់ខ្ញុំណាចំណុចទី4គឺគាត់ក៏ត្រូវតែចាប់ដែរព្រោះអ្នកខ្លះគាត់គាត់ដាក់លឺតម្លង់គេគាត់ដោះឲ្យគាត់ដាក់ថ្លង់ថ្លង់ហ្មងលឺបើថាយើងនៅភ្នំពេញលឺដល់ប៉ោយប៉ែតលឺខ្លាំងណាស់ថ្លង់ពេលថាខ្ញុំជិះក្បែរគាត់ហើយដល់ពេលឃើញយើងម៉ូតូធំដូចគ្នាគាត់រោតម្លង់យើងទៀតឌឺដាក់យើងអញ្ចឹងណាឃើញចម្បាំងយើងឌឺយើងស្ងាត់អាហ្នឹងចំណុចទី4ហើយកន្លែងចំណុចនេះដែរពាក់ព័ន្ធជាមួយនឹងជនទី5ឥឡូវបើសិនជាយើងចាប់អញ្ចឹងចុះបងបងដែលគាត់ជាអ្នកជិះម៉ូតូអេតចាយឬមួយក៏បងដឹកតកដឹកអីវ៉ាន់អីម៉ូតូគាត់អត់ទាំងកំពង់ស៊ីម៉ាំងទៀតឥឡូវយើងគិតយ៉ាងម៉េចដែរអញ្ចឹងហើយលឺមិនធម្មតាទេលឺពីពេញដល់ដល់បវត្តសំលេងស៊ីម៉ាំងគាត់ហ្នឹងខ្ញុំថ្ងៃនេះខ្ញុំចំណាយពេលយូរនិយាយជាមួយបងបងទាំងអស់គ្នាដើម្បីឆ្លើយតបហើយធម្មតា TikTok គេមិនឲ្យនិយាយបោកបាច់យូរទេ Facebook ហ្នឹងគេឲ្យធ្វើមកតិចតិចតិចខ្លីខ្លីទេមិនតែខ្ញុំគិតត្រឡប់មកវិញថាក្នុងចំណោមបងទាំងអស់គ្នា100នាក់ដែលយើងរាប់អានគ្នាមានម្នាក់មើលចប់ក៏ខ្ញុំសប្បាយចិត្តដែរអញ្ចឹងណាអញ្ចឹងសុខចិត្តធ្វើឲ្យយូរតិចទៅនិយាយឲ្យអស់ខ្លឹមសារអញ្ចឹងហើយជាចុងក្រោយនេះក៏សំណូមពរដល់បងបងមន្ត្រីចរាចរណ៍សង្ឃឹមថាបងបងនឹងជួយយោគយល់អធ្យាស្រ័យដល់បងប្អូនយើងអ្នកស្រឡាញ់ម៉ូតូអ្នកលេងម៉ូតូអ្នកជិះម៉ូតូហ្នឹងបើសិនជាអាចយោគយល់កន្លែងចំណុចណាមួយបានជាពិសេសកន្លែងស៊ីម៉ាំងកន្លែងអីហ្នឹងបើសិនជាសំឡេងសំរុំស្ដាប់ទៅល្មមទេគួរតែអនុគ្រោះអញ្ចឹងណាយើងអធ្យាស្រ័យគ្នាទៅតែបើថាសំឡេងលឺខ្លាំងហួសហេតុប្រែតតែតពេញផ្លូវទេអាហ្នឹងយើងក៏មិនដឹងថាត្រូវធ្វើម៉េចដែរយើងត្រូវចាប់អញ្ចឹងហើយយើងត្រូវដោះត្រូវដូរអញ្ចឹងឯងអញ្ចឹងល្ងាចនេះខ្ញុំមានប៉ុណ្ណឹងប្រហែលជាសង្ឃឹមថាបងប្អូនមិនធុញដូចបងប្រុសថាអត់រកស៊ីធ្វើការអីដឹងតែផុសវីដេអូហ្នឹងខ្ញុំអត់ចង់រកស៊ីខ្ញុំអត់ចង់ធ្វើការខ្ញុំចង់ផុសវីដេអូខ្ញុំអត់ចង់ផឹកកាហ្វេខ្ញុំអត់ចង់មានខ្ញុំចង់ផឹកកាហ្វេមានវីដេអូមួយដែលគេនិយាយរឿងហ្នឹងដែរបើអត់ផឹកកាហ្វេខ្លាចជាអ្នកមានខ្ញុំអត់ចង់មានខ្ញុំចង់ផឹកកាហ្វេអញ្ចឹងខ្ញុំអត់ចង់ធ្វើការខ្ញុំចង់ផុសវីដេអូ OK អានេះជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំទេហើយសង្ឃឹមថាអាចចែករំលែកបទពិសោធន៍ជូនបងប្អូននៅក្នុងវិស័យលេងម៉ូតូទាំងអស់គ្នាហើយក៏សូមអធ្យាស្រ័យដល់បងបងមន្ត្រីចរាចរណ៍ដែរបើសិនជានិយាយទៅអាចប៉ះពាល់លើសលួសនៅចំណុចណាមួយសូមខន្តីអភ័យទោសអានេះជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំទេក្នុងនាមជាអ្នកស្រឡាញ់ម៉ូតូអ្នកជិះម៉ូតូមួយរូបហើយខ្ញុំខានជិះម៉ូតូហ្នឹងវា10ឆ្នាំជាងហើយតាំងពីគេចាប់ឌុបនឹងមកលក់មកខ្ជិលហើយដល់ពេលឥឡូវក៏ឃើញ XR ហ្នឹងក៏ស្រឡាញ់ក៏ទិញវាជិះវិញទៅកាត់បន្ថយការចំណាយផងយើងចំណាយចាក់សាំងចាក់អីឡានហ្នឹងវាអស់ច្រើនបើយើងជិះតាមម៉ូតូទៅវាវាធូរដែរមានបងប្អូនខ្លះក៏ថាអូស្អាតស្រឡាញ់ស្ទើលេប មិនថាតែបងប្អូនអ្នកដែលគាត់អត់ទាន់បានកាន់ម៉ូតូនឹងឲ្យបងថាស្រឡាញ់ស្ទើលេបសូម្បីតែខ្ញុំរាល់ថ្ងៃហ្នឹងអង្គុយមើលតែម៉ូតូដូចតែគ្នាហ្នឹងអង្គុយមើលសម្លឹងជូតគ្មានឲ្យប្រឡាក់ដីទេបងមើលមើលមានប្រឡាក់ដីទេអាហ្នឹងជីលៀងជីជូតជីលៀងជីជូតចឹងណាហ្នឹងថ្ងៃហ្នឹងមានប៉ុណ្ណឹងសង្ឃឹមថាបងបងជួយ like ជួយ share ជួយ copy link ឲ្យមួយផង